ាក៏មានផ្ទះដែរដូច្នេះនៅក្នុងឆ្នាំថ្មីនេះប្រសិនជាចង់ដឹងថាផ្ទះរបស់លោកអ្នកណាបែរទៅទិសហេងឬក៏ទិសសយគុំភ្លេចរង់ចាំតាមដានទស្សនាទាំងអស់គ្នាណាផ្ទះដែលបែរទៅខាងលិចក៏ឆောင်းផ្ទះដែលបែរទៅទិសខាងត្បូងឈៀងខាងកើតបើនេះថាទិសម្សាញ់ណាទិសខាងត្បូងឈៀងខាងកើតអានឹងក៏ឆောင်းដែរអញ្ចឹងទាក់ទងនឹងការងារមុខបរថ្មីថ្មីហើយនឹងរ៉ូមែនទិកអត់មានគូអីចឹងណានៅទិសខាងជើងឆ្នាំនេះមានគេបញ្ញាច្រើនទិសឆောင်းវាមានអតិពលនៅលើអ្នកដែលឆောင်းឆ្នាំឆောင်းថ្ងៃឬឆောင်းម៉ោងខ្លាំងជាងគេព្រោះហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានហើយនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រជម្រាបសួរប្រិយមិត្តរាជស្នេហជនជាទីមេត្រីសូមស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទជាការពិតណាស់ពីកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រក៏តែងតែសន្យាថាវិលមកជួបលោកអ្នកតាមពេលវេលានៅម៉ោងដដែលដូចដែលបានសន្យាកាលពីសប្តាហ៍មុនចាប្រិយមិត្តរាជស្នេហជនចាសប្តាហ៍មុនហ្នឹងប្រធានបទរបស់យើងហ្នឹងថាក្តៅកគុកហើយនៅក្នុងសប្តាហ៍នេះនាងខ្ញុំធានាថាចានឹងលើកយកប្រធានបទដែលគួរឲ្យចាប់អារម្មណ៍ដូចគ្នាចាផងដែរជូនដល់លោកអ្នកនៅក្នុងថ្ងៃនេះយើងមិនអាចខ្វះបានទេជាមួយនឹងមន្តហុងសេរបស់យើងគឺអ្នកគ្រូណាលីចាជម្រាបសួរអ្នកគ្រូចាបែកគ្នាមួយសប្តាហ៍មានអារម្មណ៍យ៉ាងណាដែរអ្នកគ្រូមានអារម្មណ៍នឹកនេះខ្ញុំទេអ្នកគ្រូនៅក្នុងសប្តាហ៍នេះប្រធានបទរបស់យើងគឺតាក់ទងជាមួយនឹងតើផ្ទះបែរមុខទៅទិសខាងណាហេងផ្ទះបែរមុខទៅទិសខាងណាសុយប្រចាំឆ្នាំ2019មនុស្សគ្រប់គ្នាសុខសង្ឃឹមតែមានផ្ទះបាទក៏ចង់ដឹងពីបញ្ហាមួយទៀតដែរចាសប្តាហ៍នេះយើងនិយាយពីផ្ទះណាដែលហេងផ្ទះណាដែលសុយណាចាមកតាំង2019ចាចាបានន័យថាផ្ទះឆ្នាំមុនទិសខាងជើងឆောင်းទៅហ្នឹងបាទខ្ញុំនឹងហៅឈោឆောင်းមួយឆ្នាំហ្នឹងចាប៉ុន្តែអ្នកគ្រូឲ្យការពីឲ្យនេះឲ្យនោះចឹងទៅអត់ស្អីអីដែរចិត្តចប់ហើយឆ្នាំនេះទិសខាងជើងហេងវិញហេងបងអូនប៉ុន្តែទិសដែលឆောင်းគឺទិសខាងត្បូងឈៀងខាងលិចត្បូងឈៀងលិចចាបានន័យថាផ្ទះដែលបែរមុខទៅត្បូងឈៀងខាងលិចនឹងឆောင်းផ្ទះដែលបែរទៅខាងលិចក៏ឆောင်းផ្ទះដែលបែរទៅទិសខាងត្បូងឈៀងខាងកើតបានន័យថាទិសម្សាញ់ណាចាទិសខាងត្បូងឈៀងខាងកើតអានឹងក៏ឆောင်းដែរចាប៉ុន្តែត្បូងឈៀងខាងកើតវាមានតាមអង្សាអញ្ចឹងតិចទៀតខ្ញុំលំអិតតាមអង្សាថាផ្ទះបែរមុខទៅទិសណាហេងអញ្ចឹងយើងគាត់ដាក់កំប៉ាស់មើលមុខផ្ទះយើងមើលទៅអូបែរអង្សាហ្នឹងយើងហេងឬសួយចាអញ្ចឹងចាំមុនដំបូងនេះយើងនិយាយពីផ្ទះបែរមុខទៅទិសហេងសិនណាចាចាខាងជើងគ្រូទិសខាងជើងបាច់ផ្លិចអត់ផ្ទះបែរជើងត្រឹមជើងចំតែម្ដងផ្ទះបែរជើងឆ្នាំនេះហេងហេងដូចស្អីដូចស្អាឆ្នាំនេះតារាសាស្ត្រតាក់ទងនឹងទិសស្នេហ៍ចូលតារាសាស្ត្រពាក់ព័ន្ធនឹងការងារបានតារាសាស្ត្រលេខ4អញ្ចឹងតាក់ទងនឹងការងារមុខបរថ្មីថ្មីហើយនឹងរ៉ូមែនទិកស្នេហ៍អ្នកដែលអត់មានគូអីចឹងណានៅតែខាងជើងឆ្នាំនេះមានគេបញ្ញាច្រើនចាកាលណាហេងអញ្ចឹងទោះបីជាយើងចង់ធ្វើជួសជុលអីក៏អត់បញ្ហាដែរតែឆ្នាំមុនយើងសុយពេញមួយឆ្នាំហើយយើងត្រូវការពៀពេញមួយឆ្នាំទៅហ៎ចាចាចាឆ្នាំនេះអ្នកដែលនៅផ្ទះបែរមុខទៅជើងជាពិសេសអ្នកដែលរស្មីត្រូវមួយធៀបទឹកឬត្រូវមួយធៀបឈើអញ្ចឹងណាចាឆ្នាំនេះហេងចាហើយបើសិនជាយើងត្រូវថាយើងចង់កតុនលៀបយករស្មីរស្មីធៀបទឹកមុខផ្ទះយើងអញ្ចឹងណាឆ្នាំនេះពេញហ្មងល្អមែនតើអញ្ចឹងឆ្នាំនេះជើត្បូងឈៀងលិចហ្នឹងគឺឆុងដូចទៅខាងជើងឆ្នាំមុនហ៊ានប៉ះជួសជុលរុះរើអានឹងសូចធំអញ្ចឹងប្រយ័ត្នផ្ទះដែលបែរមុខទៅត្បូងឈៀងខាងលិចចាហាមជួសជុលដាច់ខាតនៅក្នុងឆ្នាំ2019ហ្នឹងតែបើជួសជុលត្រូវរងថ្ងៃជួសជុលឲ្យបានត្រឹមត្រូវបើមិនអញ្ចឹងទេនឹងមានរឿងធំហើយបើសិនជាយើងបាយជាច្រឡំធ្វើណាចាច្រឡំធ្វើអាហ្នឹងអ្នកដែលផលប៉ះដែលប៉ះខ្លាំងហ្មងគឺអ្នកដែលឆុងឆ្នាំហ្នឹងហ្មងចាចាដូចអ្នកកាត់ឆ្នាំកលឆ្នាំម្សាញ់ឆ្នាំវោកនិងឆ្នាំខាលចាហ្នឹងគឺប៉ះខ្លាំងមែនតើបើថាបើសិនតែគេសួយដប់អីចឹងអ្នកគេសួយដប់ចឹងអ្នកនឹងអ្នកដែលឆុងឆ្នាំហ្នឹងអាចសួយដល់50%ចាចាចាំប្រយ័ត្នទិសឆុងវាមានអតិពលនៅលើអ្នកដែលឆុងឆ្នាំឆុងថ្ងៃឬឆុងម៉ោងខ្លាំងជាងគេចាចាអញ្ចឹងបើសិនជាផ្ទះយើងបែរទៅត្បូងឈៀងលិចឆ្នាំនោះមួយឆ្នាំក៏មិនទៅស្វានជួសជុលដែរអត់សយទេធម្មតាណាស់ចាចា
ដល់ពេលយើងប៉ះអញ្ចឹងទី1ត្បូងឈៀងខ្លាច់ណាហាមដាច់ខាតអត់ឲ្យមានរបស់ពណ៌លឿងឬពណ៌ក្រហមនៅទឹកហ្នឹងណាពួកអីនៅពេលដែលខ្ញុំកាយដូចទឹកខាងជើងឆ្នាំមុនឃើញទេគេហាមជួសជុលគេហាមរុះរើគេហាមឲ្យដាក់របស់ពណ៌លឿងឬពណ៌ក្រហមតែពេលខ្លះខ្ញុំទៅផងសុខខ្ញុំឲ្យដាក់ពណ៌ក្រហមក៏មានដែរតែខ្ញុំមានវិធីកែផ្សេងទីគ្រូមានគេហៅវិធីបំលែងធាតុចាលោកដារីអូអញ្ចឹងទៅគឺអត់ដែរឲ្យរុះរើអត់ដែរឲ្យវាយចោលអីម្ដងណាទេចាគឺតែងតែបំលែងធាតុអស់សមត្ថភាពតាមដាក់ធាតុបានព្រោះអីបើតាមខ្ញុំបានដឹងយឺលឺជារឿយរឿយមកវិធីការឆុងរបស់អ្នកគ្រូដោយមិនបាច់ការដំឬក៏វាយផ្ទះឲ្យបាក់បាយទេព្យាយាមរៀបផងសុយគឺព្យាយាមមិនឲ្យគេជុះមិនឲ្យគេមានការរុះរើចារុះរើស្វានឯហ្នឹងវាអាចប៉ះពាល់បើសិនជាស្វានប៉ះចំថ្ងៃឆុងអីចឹងចាជាស្ដែងដូចក្នុងឆ្នាំនេះចឹងបើសិនជាផ្ទះបាយតាជើងអាហ្នឹងចង់ជុះជុលរុះរើអីចង់ធ្វើអាគីអីដែលបាយមកតាជើងឬបាយត្បូងឲ្យមកស្រឡាញ់ណាចានេះចឹងតែគ្រូប្រសិនបើដូចផ្ទះមុខផ្ទះនេះខ្ញុំនេះគាត់ធ្វើខណ្ឌូហ្នឹងតាំងតែពីឆ្នាំនេះទៅហើយតាំងមិនទាន់ចូលដល់ឆ្នាំ2019ណាឆ្នាំ2018ទៅហើយអញ្ចឹងវាសយមកមួយឆ្នាំហើយអញ្ចឹងឆ្នាំ2019គាត់នៅតែបន្តធ្វើតាំង2018មកអីណាចាអត់អីចាពួកអីទៅ2019អត់មានធម្មពលអាក្រក់ផងគេធ្វើទៅយើងហេងធ្វើកាន់តែហេងកាន់តែធ្វើកាន់តែហេងចាតែសំខាន់ត្រង់ថាកាលណាគេកតុនទៅទីខាងជើងគឺទឹកទឹកធាតទឹកតើរិស័យជាមីត្រធាតទឹកអត់ណាចំណុចកន្លែងនេះមួយណាចឹងយើងត្រូវការពៀដដែលអ្នកគ្រូការពៀចាចាចាពោះយើងត្រូវចាប់ពូលបៃតងការពៀស្រាប់អីចាកាប់ចាប់ហាងពូលបៃតងចាចាពូលនឹងស្ទើដាក់ថែមពីទូចមួយខ្ញុំមិនទៅខាងក្រោយទៀតចាអរគុណច្រើនព្រមទូរទស្សនិកជនលោកអ្នកបានដឹងហើយពីផ្ទះបែរមុខទៅទិសខាងណាហេងនិងផ្ទះបែរមុខទៅទិសខាងណាសុយនេះខ្ញុំជឿជាក់ថាអ្នកដែលគាត់កំពុងតែមានផ្ទះបែរមុខទៅទិសដែលឆ្នាំមុនសុយណាដូចជានាងខ្ញុំអញ្ចឹងឆុងឆ្នាំអញ្ចឹងឆុងឆ្នាំមុនអញ្ចឹងគឺឥឡូវគឺគាត់រួចផុតទុកហើយប៉ុន្តែបើអ្នកមានផ្ទះបែរមុខទៅចំទិសដែលអ្នកគ្រូបានជម្រាបជូនអំបញ្ញមិញហ្នឹងគឺជាទិសដែលសុយណាចាគុំតនអស់សង្ឃឹមពីព្រោះថាអ្នកគ្រូប្រាប់ហើយថាគុំទៅប៉ះគេគេនឹងមិនធ្វើឲ្យយើងឆុងទេអញ្ចឹងគ្រាន់តែការពៀទៅបានហើយតោះយើងមកចាប់អារម្មណ៍ជាមួយនឹងភារកិច្ចរបស់យើងនៅវគ្គក្រោយទៀតខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណសម្រាប់បន្តិចសិន